បើតាមកំណត់ត្រាប្រទេសកម្ពុជាយើងមានរឿងជាច្រើនដែលគួរឲ្យចាប់អារម្មណ៍ដូច្នេះខ្ញុំសូមលើកយក6ចំណុចដែលតាក់ទងទៅនឹងឈ្មោះរបស់ប្រទេសទង់ជាតិក៏ដូចជាសេដ្ឋកិច្ចដែលខ្ញុំបានដកស្រង់ពីគេហទំព័រមួយចំនួនផ្សេងៗគ្នាទី1ឈ្មោះប្រទេសបើយើងរាប់ចាប់ពីឆ្នាំ1953ដល់ឆ្នាំ1993ដែលមានរយៈពេលប្រមាណជា41ឆ្នាំនេះប្រទេសកម្ពុជាយើងបានប្ដូរឈ្មោះនិងទង់ជាតិចំនួន6ដងរួចទៅហើយក្នុងឆ្នាំ1953បន្ទាប់ពីទទួលបានឯករាជ្យពីប្រទេសបារាំងព្រះបាទនរោត្តមសីហនុបានដាក់ឈ្មោះឲ្យប្រទេសថាព្រះរាជាណាចក្រកម្ពុជាលុះដល់ឆ្នាំ1970ក្រោយពីបានធ្វើរដ្ឋប្រហារទម្លាក់ព្រះបាទនរោត្តមសីហនុនៅថ្ងៃទី9ខែតុលាឆ្នាំ1970លន់ណុលបានប្រកាសឡើងកាន់តំណែងជាផ្លូវការនិងបានប្ដូរឈ្មោះប្រទេសទៅជាសាធារណរដ្ឋខ្មែរហើយនៅចន្លោះពីឆ្នាំ1975ដល់ឆ្នាំ1979ក្នុងសម័យខ្មែរក្រហមសាធារណរដ្ឋខ្មែរបានប្ដូរឈ្មោះទៅជាកម្ពុជាប្រជាធិបតេយ្យបន្ទាប់ពីរបបប្រល័យពូជសាសន៍នេះត្រូវបានដួលរលំដោយកងទ័ពវៀតណាមប្រទេសយើងបានប្រកាសឈ្មោះផ្លូវការជាថ្មីថាសាធារណរដ្ឋប្រជាមានិតកម្ពុជាដល់ឆ្នាំ1989ក្រោយពីវៀតណាមបានប្រកាសដកកងទ័ពចេញពីប្រទេសកម្ពុជាឈ្មោះថ្មីត្រូវបានដាក់ថារដ្ឋកម្ពុជាដែលនៅក្រោមការគ្រប់គ្រងរបស់លោកហ៊ុនសែនក្រោយមកទៀតនៅឆ្នាំ1993បន្ទាប់ពីព្រះបាទនរោត្តមសីហនុបានឡើងសោយរាជ្យជាព្រះមហាក្សត្រនៃប្រទេសកម្ពុជាវិញយើងបានត្រឡប់ទៅប្រើឈ្មោះព្រះរាជាណាចក្រកម្ពុជាដែលជាឈ្មោះផ្លូវការនិងត្រូវបានប្រើប្រាស់រហូតមកដល់ពេលបច្ចុប្បន្ននេះទី2ទង់ជាតិក្នុងចំណោមប្រទេសទាំងអស់នៅទូទាំងពិភពលោកដែលមានប្រមាណជាជិត200ប្រទេសទង់ជាតិរបស់ប្រទេសកម្ពុជាយើងបានរចនាឡើងដោយមានលក្ខណៈពិសេសជាងគេគឺជាទង់ជាតិតែមួយគត់ដែលមានរូបសំណង់នៅក្នុងនោះហើយដែលយើងស្គាល់ថាជាប្រាសាទអង្គរវត្តការដាក់រូបប្រាសាទអង្គរវត្តដែលមានពណ៌សនៅចំកណ្ដាលគឺត្រូវបានរចនាឡើងតាំងពីឆ្នាំ1850មកម្ល៉េះហើយទង់ជាតិនៃព្រះរាជាណាចក្រកម្ពុជាបច្ចុប្បន្ននេះត្រូវបានដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅឆ្នាំ1993បន្ទាប់ពីការបោះឆ្នោតហើយក៏ជាទង់ជាតិដែលធ្លាប់ត្រូវបានប្រើប្រាស់នៅសម័យសង្គមរាស្ត្រនិយមផងដែរទី3នយោបាយបើយោងតាមលោកសង់ហ្វ្រង់សតាន់ដែលជាអ្នកវិភាគនយោបាយដ៏ល្បីឈ្មោះមួយរូបគឺមានតែប្រទេសពីរគត់នៅក្នុងតំបន់អាស៊ីដែលត្រូវបានគេយកប្រជាធិបតេយ្យបែបបច្ចឹមលោកមកដាក់ឲ្យប្រើប្រាស់ទាំងបង្ខិតបង្ខំនោះគឺប្រទេសជប៉ុននិងកម្ពុជាជប៉ុនក្រោយពីចាញ់សង្គ្រាមលោកលើកទី2ត្រូវបានសហរដ្ឋអាមេរិកបង្ខំឲ្យអនុវត្តលទ្ធិប្រជាធិបតេយ្យដោយបោះបង់ចោលរបបផ្ដាច់ការចំណែកឯកម្ពុជាវិញបន្ទាប់ពីបានចុះសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីសក៏បានរៀបចំការបោះឆ្នោតនៅឆ្នាំ1993ប៉ុន្តែការអនុវត្តលទ្ធិប្រជាធិបតេយ្យបែបបច្ចឹមលោកនេះកម្ពុជាមិនទទួលបានជោគជ័យដូចនៅជប៉ុនទេក៏ព្រោះមានហេតុផលមួយចំនួនដូចជាកង្វះឆន្ទៈពីអ្នកនយោបាយអង្គការក្រៅរដ្ឋាភិបាលដែលប្រកាន់និន្នាការនយោបាយទំលៀមទម្លាប់និងប្រពៃណីមិនដូចពួកបច្ចឹមលោកនិងតម្រូវការជាចាំបាច់ដែលសម្បូរទៅដោយប្រជាជនដែលមានការចេះដឹងខ្ពស់ជាដើមទី4សេដ្ឋកិច្ចបើយោងតាមគេហទំព័រ World Bank ឬធនាគារពិភពលោករយៈពេលជាង2ទសវត្សរ៍ចុងក្រោយនេះកម្ពុជាមានកំណើនសេដ្ឋកិច្ចយ៉ាងលឿនដែលគួរឲ្យកត់សម្គាល់ហើយបានរួចផុតពីប្រទេសដែលក្រីក្រក្លាយជាប្រទេសដែលមានប្រាក់ចំណូលមធ្យមកម្រិតទាបកាលពីឆ្នាំ2015
បើរាប់ចាប់ពីឆ្នាំ1995រហូតដល់ឆ្នាំ2018សេដ្ឋកិច្ចរបស់ប្រទេសយើងមានកំណើនជាមធ្យម 7.7% ហើយកំណើនខ្ពស់បំផុតគឺនៅឆ្នាំ2005ដែលឡើងរហូតដល់ 13.3% ជាមួយមធ្យមភាពនៃកំណើនសេដ្ឋកិច្ចយ៉ាងខ្ពស់នេះបានធ្វើឲ្យប្រទេសកម្ពុជាក្លាយជាប្រទេសដែលមានកំណើនសេដ្ឋកិច្ចលឿនជាងគេមួយនៅក្នុងពិភពលោកអត្រានៃភាពក្រីក្រដែលមានចំនួន 47.8% កាលពីឆ្នាំ2007បានធ្លាក់មកសល់ត្រឹមតែ 13.5% នៅឆ្នាំ2014ទី5អង្គរវត្តអង្គរវត្តគឺជាប្រាសាទសាសនាដែលធំជាងគេបំផុតនៅលើពិភពលោកដែលត្រូវបានសាងសង់ឡើងនៅឆ្នាំ1913រហូតដល់ឆ្នាំ1950តួប្រាសាទមានកម្ពស់65ម៉ែត្រនិងមានផ្ទៃក្រឡាប្រហែលជា200ហិកតារាងចតុកោណដែលកំណត់ដោយកំពែងព័ទ្ធជុំវិញនិងគូទឹកទី6បឹងទន្លេសាបបឹងទន្លេសាបជាបឹងទឹកសាបធំជាងគេនៅតំបន់អាស៊ីអាគ្នេយ៍នៅរដូវវស្សាបឹងនេះមានទំហំដល់ទៅ 16,000 គីឡូម៉ែត្រការ៉េនិងមានជម្រៅដល់ទៅ9ម៉ែត្រដែលបានពង្រីកវិសាលភាពរបស់ខ្លួនដោយពន្លាបផ្ទៃទឹកចូលទៅតាមតំបន់ព្រៃរនាមដែលនៅព័ទ្ធជុំវិញនោះវាបានបង្កជាលក្ខណៈអនុគ្រោះដល់ការពងកូនរបស់មច្ឆាជាតិកត្តានេះដែលធ្វើឲ្យបឹងទន្លេសាបក្លាយជាប្រភពត្រីទឹកសាបធំជាងគេបំផុតនៅលើពិភពលោកតើអ្នកធ្លាប់ដឹងពីចំណុចពិសេសអ្វីផ្សេងរបស់ប្រទេសយើងដែរឬទេសូមខមមិននៅខាងក្រោមខ្ញុំក៏សូមធ្វើការអភ័យទោសប្រសិនបើមានការបកស្រាយនៅចំណុចណាមួយមិនបានត្រឹមត្រូវអរគុណចំពោះការតាមដានទស្សនាហើយចុច Like និង Subscribe